ហ្នឹងហើយគឺមកពីមុនមកអស់ហើយព្រោះឥឡូវដល់លេខ10ព្រោះចំវិញ្ញាណញោមទាំងអស់គ្នាណាហ្នឹងហើយក្រុមបណ្ដំអញ្ចឹងគឺញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាមានការនឿយណាយទេព្រោះនឿយណាយក្នុងការធ្វើបុណ្យទេអត់ទេណាហ្នឹងហើយបើអត់នឿយណាយល្អភាកច្រើនយើងច្រើនតែសន្តោសនៅក្នុងសេចក្តីល្អមែនអត់ទេញោមតែដល់ពេលបាបអត់សន្តោសសោះសន្តោសមានន័យថាម៉េចទេញោមហ្នឹងហើយបាបហ្នឹងគឺអត់ចេះល្មមព្រមតែដល់ពេលបន់យ៉ាងម៉េចផងអត់ចង់ធ្វើឯងធ្វើតែល្មមមមបានណាហ្នឹងអញ្ចឹងគឺអានឹងញាតិញោមផ្សេងណាតែញាតិញោមមិនសន្តោសទេគឺញាតិញោមសំបនច្រើនហ្នឹងកើតវត្តនិគ្រោធវ័នកុលតឹងបកើតទៅជាវេនជាក្រមទូបីចំនៅភ្នំពេញនៅទីណាក៏រត់រកគ្នាណាញាតិញោមហ្នឹងហើយកើតទៅជាសមាគមបង្កើតទៅជាបនទៅតាមវេនហ្នឹងចឹងហើយយើងមិនអាចសន្តោសនៅក្នុងបុណ្យកុសលឯគួរធ្វើសេចក្តីល្អនឲ្យច្រើនតែបើបាបយើងគួរតែបន្ថយល្បឿនវាណាហ្នឹងកុំឲ្យវាទៅលឿនពេកណាយើងគួរតែបន្ថយវាហើយយើងគួរតែធ្វើបុណ្យនឹងឲ្យលឿនណាញាតិញោមនឹងពីព្រោះដំណើរជីវិតរបស់យើងទាំងអស់គ្នាមានអីទៀងដល់ញាតិញោមអត់ទៀងទេដឹងហើយយើងគិតមើលគិតថាកាន់បុណ្យវា15ថ្ងៃតែឥឡូវអស់10ថ្ងៃហ្នឹងហើយអស់9ថ្ងៃ10ថ្ងៃអញ្ចឹងគឺចំណាយពេលលឿនណាស់មួយរំពេចហ្នឹងប៉ុន្តែចំពោះរឿងដែលញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាមិនចេះឆ្អែតទេដោយលោកបានលើកមកហើយថាសមុទ្រមិនឆ្អែតដោយទឹកភ្លើងមិនឆ្អែតដោយអុកណាជន់ពីលមិនឆ្អែតដោយអីញញុំដោយបាបបណ្ឌិតមិនឆ្អែតទៅដោយការស្ដាប់នៅព្រះសទ្ធម្មឃើញទេណាណាហើយឧបាសកឧបាសិកានេះមិនឆ្អែតដោយអីញញុំណាទាយុទាយិកាបាសកបាសិកានឹងមិនឆ្អែតដោយអីមិនឆ្អែតដោយការធ្វើទៀន10ថ្ងៃឯងមើលនៅតែមានញាតិញោមមកស្ដាប់ធម៌នៅតែមានញាតិញោមមកសូត្រមន្តនៅតែញាតិញោមអញ្ជើញទៅវត្តនេះវត្តនោះញោមខ្លះអញ្ជើញទៅប្រមាណវត្តញាតិញោមទៀងទៅប្រមាណវត្តណាស់ហើយញោម5វត្តញោមខ្លះ7វត្តញោមខ្លះឮថាដល់50វត្តទៀតតែម្នាក់ណាញាតិញោមខ្លាំងណាស់គេទៅថ្មត្រេកអមួយគាត់ទេ50វត្តខ្លាំងហ្នឹងព្រោះនឹងគាត់លើប្រសង់គង់នៅវត្តផ្សេងផ្សេងអត់ចឹងទៅគាត់មិនមែនថាច្រើនទេប៉ុន្តែគាត់បាយមកស្រាក់អីទៅនាំកូននាំចៅទៅមានចង្ហាន់ខ្លះទៅប្រគេនតើហ្នឹងហើយមិនមែនថាមកទៅវត្តនិគ្រោះទៅវត្តកុលតឹងណាញាតិញោមណែអញ្ចឹងគឺ50វត្តហេខ្លាំងញាតិញោមអញ្ចឹងត្រេកអអនុមោទនាទានរបស់គាត់ណាគាត់ប្រឹងប្រែង
ចឹងគឺមិនឆ្អែតទេបងទាយកទាយិកាហ្នឹងគឺមិនឆ្អែតនៅក្នុងការធ្វើទៀននៅក្នុងការធ្វើនៅសេចក្តីល្អហ្នឹងហើយញាតិញោមពុតបរិស័ទថ្មដឹកឃើញចឹងញាតិញោមធ្វើចឹងក៏ជ្រះថ្លាជាមួយគាត់ទៅហ្នឹងហើយទោះបីជាថាមិនបានទៅធ្វើទៀនអីដូចញាតិញោមតែក៏បានត្រេកអរជាមួយញាតិញោមពុតបរិស័ទហ្នឹងចឹងណាបងហើយវាសំលោកសំដែងថាទេយុទេយិកានឹងមិនឆ្អែតក្នុងការធ្វើទៀនវាពិតតមែនថ្មងអ្នកដែលធ្វើទៀនគឺចោះចិត្តធ្វើអញ្ចឹងមែនតែហ្មងញាតិញោមហ្នឹងហើយទោះបីជាថាពេលខ្លះគាត់មិនសបោទេកូននឹងជូនត្រឹមតែ100តែគាត់បែកចែកដល់ខ្ទេចនឹងទុកទទួលទៀនខ្លួនឯងខ្លះអញ្ចឹងទៅទៅធ្វើបន់ទៅឃើញទេបងអានេះឯងគឺជាសភាពនៃពុទ្ធបរិស័ទដែលថាមិនឆ្អែតហ្នឹងណាមិនឆ្អែតក្នុងការធ្វើទៀនហ្នឹងចឹងបានស្មាសួរញាតិញោមនឿយណាយអត់អត់នឿយណាយណាញាតិញោមទាំងអស់គ្នាអត់នឿយណាយក្នុងបន់ទេហ្នឹងហើយជ្រះថ្លាធ្វើសេចក្តីល្អនេះមិនមែនបញ្ជូទេជារឿងផ្ិតពីព្រោះអីវាអត់បាច់ចាំដល់ណាបញ្ជូទេតែមហាកុសលកើតឡើងញាតិញោមពុតបតសັດជ្រះថ្លាពេញចិត្តនៅក្នុងការធ្វើតែម្ដងបើទោះបីជាដល់ណារួញបញ្ជាក់ថាគុំទៅនៅតែទៅមែនអត់ទេញោមប៉ុន្តែទៅបែបមាននៅបញ្ញាយល់ទេហ្នឹងហើយយើងធ្វើប្រកបដោយបញ្ញាយើងទៅធ្វើបន់តាធ្វើសេចក្តីល្អតាព្រោះតាធ្វើបាបហ្នឹងយើងគួរគួរអីគួរខ្លាចតែញាតិញោមមានសទ្ធាមានទឹកចិត្តជ្រះថ្លាអញ្ចឹងមានអីបងមានតែសប្បាយចិត្តក្នុងការធ្វើបងអញ្ចឹងណាអញ្ចឹងជាឱកាសល្អហើយញាតិញោមបើយើងមិនបានសិក្សាមិនបានយល់ទេញាតិញោមយើងស្ថិតនៅក្នុងអខណៈអសម័យអខណៈអសម័យហ្នឹងមាននៅក្នុងបេដកលេខ48ញាតិញោមពុទ្ធបរិស័ទបើកទៅឃើញណាទៅសិក្សាអខណៈអសម័យមាន8យ៉ាងខណៈសម័យមានតែ1ទេណាញាតិញោមអខណៈអសម័យ8យ៉ាងខណៈសម័យមានតែ1គត់អខណៈអសម័យយ៉ាងម៉េចទៅគឺព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាបឋជនយើងនេះមិនដឹងទេព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ដឹងឡើងហើយនៅក្នុងលោកទ្រង់ប្រកាសសម្ដែងនៅពធបដិស្ថាននៅពធហើយព្រះអង្គត្រាស់ដឹងហើយប៉ុន្តែទោះតែបុគ្គលនោះទៅណាញាតិញោមដឹងអត់ទៅកើតក្នុងនរកញាតិញោមខ្លាចអត់នរកឥឡូវញាតិញោមអង្គុយស្ដាប់ធម៌ស្រួលមែនទេតែនរកអត់ស្រួលទេបងគេអង្គុយស្ដាប់ធម៌លន់ឯងទៅកើតនរកអកណៈអសម័យសម័យមិនគួរជាវិបត្តិជាបុគ្គលអផងមែនទេញាតិញោមអផបអត់នៅរស់អផបណាញាតិញោមរងទុក្ខលំបាកវេទនាណាដូចជានរក4ពួកញាតិញោមពលត្រមតែទុក្ខសកអ្នកសោមើញាតិញោមហើយនរកទាំង4ពួកហ្នឹងហេតុអីដែលលើសម្លេងទុក្ខសកអ្នកសោហ្នឹងប្របាទប្រសិនិកោសងទេដែលលោកមានបំណងបតីមិនល្អដែរញាតិញោមបបាត់ទេនកោសលចង់បានប្រពន្ធគេណែហើយដល់ពរិជាឲ្យចង់បានប្រពន្ធគេញាតិញោមមើលហើយឲ្យអ្នកទាំងពីរអ្នកប្តីប្រពន្ធនឹងមកមកឲ្យតែចង់សម្លាប់ប្តីគេធ្វើម៉េចដើម្បីដាក់ទោសទណ្ឌប្តីគេទៅបីដើម្បីយកប្រពន្ធធ្វើម៉េចក៏មិនកើតនោះគេបំរើគប់ចិត្តទៅរកកំហុសអត់ឃើញអញ្ចឹងដេញឲ្យទៅរកនៅដីពរុនណា
ទៅឲ្យផុតទៅពីនគរទៅណាញាតិញោមដើម្បីតែបើរមិនបានដឹងតែសម្លាប់ចោលព្រោះព្រះរាជាឲ្យស្លាប់ឲ្យរស់អញ្ចឹងញាតិញោមឲ្យស្លាប់ឲ្យរស់ហ្នឹងវាស្ថិតនៅលើព្រះរាជាកាលមុនណាអញ្ចឹងបរោះហ្នឹងខំប្រឹងយកចិត្តធ្វើម៉េចកុំឲ្យស្ទាស់ប្រទេសដល់ព្រះរាជាមានតែទៅរកដល់ពេលទៅបានផ្កាបានដីពណ៌រុនអីមកហើយមកដល់នគរស្រាប់តែរៀបល្ងាចអញ្ចឹងហ្នឹងញាតិញោមវាមិនទាន់ត្រូវបិទនគរប៉ុន្តែព្រះរាជាហ្នឹងបជាឲ្យគេបិទនគរតែម្ដងបាត់នគរឲ្យនោះគ្នាមិនមិនភ័យញាតិញោមរកបានមកហើយមកដល់ហើយស្រាប់តែគេបិទនគរទៀតហើយយើងទាំងអស់គ្នាហើយយើងអាចហ្នឹងក៏មានទោសហើយវាចោលរួចផងអញ្ចឹងក៏ដាក់ការដាក់អីហ្នឹងនៅនឹងខ្លោងទៀននគរហ្នឹងហើយរត់ទៅវត្តទៅញាតិញោមហ្នឹងហើយមានទៅនៅវត្តហើយញាតិញោមមកវត្តដែរហ្នឹងហើយចឹកបានទៅនៅវត្តទៅដល់ពេលអញ្ចឹងនិយាយពីប្របាទប្រសិទ្ធិកោសងណាយប់ហ្នឹងគឺផ្ទុំអត់លោកអីញោមនឹកឃើញចង់បានប្រពន្ធគេនេះហើយស្រាប់តែឮសំឡេងហ្នឹងបារោយឮសំឡេងថាទូស័កអ្នកសោទូស័កអ្នកសោដល់អញ្ចឹងភ័យស្លន់ស្លោញោមកើតរឿងអីចេះហើយក៏ប្រាក់ឡើងឲ្យប្រោហិតឬក៏អាមាតអីហ្នឹងហៅអ្នកគុណគូមកតើយើងមានរឿងអីវិញជាមិនអញ្ចឹងណាញាតិញោមណាហ្នឹងហើយតែញោមរកគ្រូទីរកអីអញ្ចឹងអ្នកណាហៅរាយហៅមកមានរឿងអីបានទៅយើងលើសំឡេងហ្នឹងគួរឲ្យខ្លាចម៉េចណាអញ្ចឹងអ្នកហៅរាអ្នកទូទាយទាំងអស់ហ្នឹងគេប្រាប់ថាព្រះអង្គតាមកពិតក៏អត់ប្រាប់ត្រង់ឯងព្រោះអីមនុស្សដែលថាចេះដឹងអ្នកទូទាយអញ្ចឹងបើផោព្រះជាគឺមិនកើតអញ្ចឹងថាបរោយមិនកើតទេព្រះអង្គមានអន្តរាយដល់ជីវិតណាសំឡេងហ្នឹងបើមិនអត់កើតទេអញ្ចឹងព្រះជារដ្ឋភ័យទៀតណាតើតើឥឡូវធ្វើម៉េចឥឡូវដើម្បីឲ្យជៀសផុតចាំពីសេចក្តីស្លាប់ណាញាតិញោមដល់ពេលនោះគេថាព្រះអង្គឥឡូវរៀបចំបូជាយ៉ាងណាញាតិញោមចាប់មនុស្សទារកចាប់សត្វ4មុខយកមកបូជាយ៉ាងហើយឲ្យគេចាប់មែនណាញាតិញោមក្រាន់តែអីគេក្រាន់តែជីវិតខ្លួនឯងមួយនេះឃើញទេគាត់តែជីវិតខ្លួនឯងមួយហើយឲ្យគេចាប់យកមកមើលញាតិញោមចាប់មនុស្សចាប់សត្វដើម្បីអីយកមកបោជាយ៉ាញ់ហើយបោជាយ៉ាញ់ញាតិញោមមើលណាមើលក្នុង Facebook មើលឥណ្ឌាមើលនេប៉ាល់អីគេយកមកកាត់សត្វចាប់បានកាត់ម៉ាត់ដាច់ក្បាលថ្មីថ្មីញាតិញោមមកក្បាត់ទៅម៉ាត់ថ្មីហ្មងអញ្ចឹងគឺរឿងអីមិនភ័យពួកទាំងអស់នឹងយំរងូងពេញហ្នឹងកន្លែងបោជាប៉ុន្តែញាតិញោមដឹងមិនខ្មិចទេបានប្រពន្ធតាបានអគ្គមហេសីនាងមូលកាឆ្លាតញាតិញោមសួរព្រះជាថាមិនបានអញ្ចឹងបងព្រះជាប្រាប់រឿងរ៉ាវហ្នឹងទៅថាហោរាទស្សន៍ទេផុតជីវិតអីធ្វើវិធីបោជាអញ្ចឹងដល់នាងនោះដល់ចង់បន្ទោសដែរហើយព្រះអង្គកើតជាព្រះជាមួយព្រះអង្គហើយមិនគុំគិតពិចារណាអីសោះណាវាទៅជាឲ្យគេសម្លាប់អីទៅជឿពួកហោរាដែលគ្រាន់តែលៀបសការៈគេញាតិញោមមកសុខចិត្តអីឲ្យព្រះជានឹងទៅចាប់ផលសតញាតិញោមមកមានទៅទាញត្រូវអីណាហើយញាតិញោមផ្លាស់ទាញទីមិនឆោតមិនស្មានមិនដឹងបន្តែរឿងនោះវាផលសតទៅប្រាប់ព្រះវិធិជាអញ្ចឹងហើយដល់នាងមូលកាហ្នឹងចង់បន្ទោស
ប្របាទសេនកោសលណាបងអញ្ចឹងប្របាទសេនកោសលធ្វើម៉េចអញ្ចឹងហ៎លឹងណាទៅសួរព្រះអង្គព្រះអង្គគង់នៅវត្តអញ្ចឹងក៏បាននាំទៅញាតិញោមនាំទៅថ្វាយគំព្រះអង្គក៏បានព្រះអង្គទ្រង់សួរហើយព្រះជាងក៏បានប្រាប់រឿងរ៉ាវទូលដល់ព្រះអង្គញាតិញោមថាខ្ញុំព្រះអង្គនឹងឮសំឡេងគួរឲ្យខ្លាចទុក្ខសអ្នកសោសំឡេងនឹងគួរឲ្យភ័យខ្លាចណាស់ព្រះអង្គហ្នឹងហើយអញ្ចឹងបានព្រះអង្គទ្រង់លើកយកមកបងថាសំឡេងនេះមិនមែនធ្វើឲ្យព្រះអង្គនឹងបាត់បង់ជីវិតបាត់បង់អន្តរាយទេតាមការពិតសំឡេងនឹងគឺនរោទាំង4ដែលស្រែកទុស័កអ្នកសោនឹងកាលពីសម័យប្រពុតកស្សបៈដែលព្រះអង្គទ្រង់គង់នៅមនុស្សនឹងអាយុប្រមាណនេះនោះ20000ឆ្នាំណា20000ឆ្នាំប៉ុន្តែអ្នកទាំង4នរោទាំង4ពួកនឹងកើតជាកូនសេដ្ឋីជាអ្នកមានទ្រព្យសម្បត្តិ80កោដ្យនេះនោះមើលអូ80កោដ្យហើយម្នាក់មានទឹកបានធ្វើទៀនធ្វើអីដូចញាញោមចេះអត់ទេគេធ្វើទៀនលន់ឯម្នាក់នោះនរុតែកូនតថៃមួយនោះគាត់ថាអេមានលុយមានអីចឹងគួរទិញសាច់ចូលមកចំអិនទទួលទៀនណាញាញោមសុបាយទៅអោម្នាក់ទៀតអូយើងមានស្រូវចឹងគួរតែចំអិនអាហារឆ្ងាញ់ឆ្ងាញ់ឲ្យឈ្ងុយឈ្ងប់ចឹងទៅអោម្នាក់ទៀតទេយើងមានចឹងគួរតែរស់ស្រារស់អីណាញាញោមហ្នឹងហើយនាំគ្នាទទួលទៀនសរាអរម្នាក់ទៀតគួរតែជួលស្រីស្អាតស្អាតកូនគេក្តីប្រពន្ធគេក្តីពុំមានលុយញាតិញោមមើលមានទ្រព្យសម្បត្តិអញ្ចឹងជួលគេមកកូនគេក្តីប្រពន្ធគេក្តីឲ្យតែគេព្រមគឺយកមកឲ្យតែស្អាតពេញចិត្តអញ្ចឹងពួកទាំង4ពួកហ្នឹងញាតិញោមទាំង4នាក់ហ្នឹងគឺប្រព្រឹត្តនៅហៅថាបរតិរកកម្មគឺលើប្រពន្ធកូនអ្នកដទៃអត់គិតឲ្យតែបានណាញាតិញោមប្រព្រឹត្តទៅក្នុងរឿងរបស់ហ្នឹងអញ្ចឹងបន្ទាប់ពីស្លាប់ទៅទៅកើតនៅក្នុងលោហៈគំភីនរោញោមលើកទៅលោកសំដែងធម៌ច្រើនណាស់ណាញោមនោះហ្នឹងលោហៈគំភីនរោហ្នឹងគឺថាមានខ្ទះហើយឆេះភ្លើងធ្វើទៅមិនងាយទេញោមមកខ្ទះហើយព្រះអង្គទ្រង់លើកមកណានរោហ្នឹងគឺក្រន់តែលិចចុះទៅក្នុងបាតខ្ទះចំណាយពេលលិចទៅគឺ30000ឆ្នាំញាតិញោមមើលយូរអត់ហើយយើងងុយទឹកតាមនេះថប់ទៅហោមចង់ងាប់ឬក៏ទៅកន្លែងក្តៅបន្តិចថប់ចង់ងាប់ស្រេចយោយាយចុះមើលណោះ30000ឆ្នាំគ្រាន់តែលឹបទៅញាតិញោមហើយដល់ពេលចំណាយពេលដែតមកវិញមកដល់មាត់ផ្ទះ30000ឆ្នាំ3-2ដងប្រមាណញាតិញោម60000ឆ្នាំយូរអត់ញាតិញោមយូរអត់យូរណាស់ហើយបានពូលពាកត្រុំតែទូមួយម៉ាត់ទៅផ្លឹបទៅសាក់មួយម៉ាត់ហ្នឹងទៅផ្លឹបទៅអ្នកមួយម៉ាត់ហ្នឹងទៅផ្លឹបទៅសោមសាក់ហ្នឹងមួយម៉ាត់ទៅផ្លឹបទៅអញ្ចឹងញាតិញោមមកដល់មាត់ផ្ទះហ្នឹងអត់បានមកអើតមើលអូគេស្ដាប់ធម៌គេអីអត់ហ្នឹងហ្នឹងហើយគាត់និយាយរួមថាចំណាយលិចទៅហ្នឹងនេះមកផ្លែផ្លែណាញាតិញោមណែប៉ុន្តែ60000ឆ្នាំមកទៅមកញាតិញោមអញ្ចឹងបានពោលត្រឹមប៉ុណ្ណឹងអញ្ចឹងបានព្រះអង្គទ្រង់ពោលថាមិនមែនពោលរឿងអីទេគឺថានរោនឹងចង់ពោលពាក្យគាថាម្នាក់មួយញាតិញោមដើម្បីឲ្យដាស់តឿនណាហ្នឹងហើយហើយឥឡូវព្រះអង្គទ្រង់លើកមក
ទុជីវតមជីវមហាយេសនោអ្នកតទៀមហេសេសន្តេសុតយធម្មេសុទីបੰងនាកមហអតនោពួកយើងរស់បានដោយលំបាកព្រោះកាលតយធម៌មានពួកយើងមិនបានឲ្យទានព្រោះកាលតយធម៌មានពួកយើងមិនបានធ្វើនៅទីពឹងដល់ខ្លួនសោះពួកហ្នឹងចង់ពោលដាស់តឿនយើងផងដែរកើតទេរងទុកលំបាកដោយសារតែកាលតយទានមានអត់បានធ្វើទានសោកស្ដាយអត់ឲ្យញោមមើលសោកស្ដាយហ៎សោកស្ដាយអាហ្នឹងសំនួនសោកស្ដាយរបស់នរោគហ្នឹងថាខ្លួនហ្នឹងមានទ្រព្យសម្បត្តិមានអីច្រើនប៉ុន្តែអត់ធ្វើទានអត់បានធ្វើជាទីពឹងដល់ខ្លួនសោះអញ្ចឹងហើយបានរងទុកលំបាកហ្នឹងហ៎ញោមដោយសារផលដែលខ្លួនបានធ្វើហ្នឹងចឹងញាតិញោមពុទ្ធបរិស័ទគិតមើលទាំងអស់គ្នាទៅយើងហ្នឹងហើយចឹងញាតិញោមពុទ្ធបរិស័ទគួរតែបំពេញទានហ្នឹងឲ្យបានច្រើនកុំឲ្យស្ដាយក្រោយដូចជារក់ហ្នឹងចឹងញាតិញោមមើលមានទ្រព្យសម្បត្តិ80កោតតែចំណាយអត់ប្រយោជន៍មែនអត់ចំណាយទៅលើអីសាច់ស្រីស្រាអីទៅបព្រឹតទៅដល់ទីផុតទៅបានចាប់ផ្ដើមស្ដាយក្រោយអញ្ចឹងយើងទាំងអស់គ្នាញាតិញោមណាមានទ្រព្យសម្បត្តិគួរតែធ្វើយ៉ាងម៉េចដើម្បីឲ្យជាប្រយោជន៍គួរតែជញ្ជូនចេញឬក៏គួរទុកនៅក្នុងផ្ទះសន្សំទុកឲ្យច្រើនបើព្រះលោកឲ្យយើងជញ្ជូនចេញជញ្ជូនទ្រព្យហ្នឹងណាពីព្រោះអីភ្លើងវាឆេះអញ្ចឹងយើងមានតែជញ្ជូនចេញយល់ឡើយញោមហើយយើងឆេះអីខ្លះឡើយភ្លើងឆេះឆេះអីបងញាតិញោមខ្លះហ្នឹងហើយធ្វើអង្គុយមុនញោមសក់ខ្មៅណាអស់ពីខ្មៅមកសអស់ពីសថ្មិញបាក់សក់ស្កើញារួមទៅជ្រាវជ្រួនឆេះព្រះអង្គសម្ដែងថាជាតិចរាព្យាធិមរណៈហ្នឹងគឺកំពុងតែឆេះឲ្យទលោមតែម្ដងមែនទេញោមហើយយើងធំទូលឆេះអីចេះទៀះមែនអ្នកថាតោះចេះទៀះប៉ុន្តែចេះទៀះក៏ដោយបើយើងមិនជូនទ្រព្យសម្បត្តិចេះអស់ហ៎អាហ្នឹងយើងឃើញជាក់ស្ដែងតែព្រះលោកនុកលោកនុកនៅក្នុងន័យថាចេះនៅក្នុងទីនេះគឺយើងសំដៅទៅលើក្មេងមកចាស់ណាពីក្មេងមកចាស់ចរៀបជាធិមរណៈជូនបញ្ជូនតតគ្នាមកណាញាតិញោមអញ្ចឹងកំពុងតែចេះហ៎នេះទាំងអាត្មាទាំងញាតិញោមនោះចេះហ្នឹងហើយហើយបើយើងអត់ប្រញាប់ជូនទ្រព្យទេមានអីទីពឹងអត់អត់ទេហើយដូចនរោគហ្នឹងមានទេឃើញតែស្ដាយក្រោយអញ្ចឹងហ្នឹងញាតិញោមឃើញទេស្ដាយក្រោយនឹកឃើញទៅខ្ញុំលំបាកដោយសារតែខ្ញុំមានទៀនអត់ធ្វើទៀនអត់មានធ្វើនៅទីពឹងណាឃើញទេហ្នឹងហើយអារងຕົកអញ្ចឹងហ៎អញ្ចឹងបានលោកគ្រូកម្មនិតគាត់តែងទៅលើកមកថាមនុស្សយើងតតធ្លាក់នរោគបានឃើញបានឃើញអ្នកតម្លៃមនុស្សមែនទេញាតិញោមធ្លាក់នរោគបានឃើញតម្លៃមនុស្សឈឺបានឃើញតម្លៃអីគេសុខភាពក្របានឃើញតម្លៃលុយមែនទេមានប្រាក់មែនអត់ញាតិញោមណាតតធ្លាក់នរោគបានឃើញតម្លៃមនុស្សដល់ពេលឈឺបានឃើញតម្លៃនៃសុខភាពដល់ក្របានឃើញតម្លៃថាអូមានលុយបានអាចគ្រប់គងបានអាហ្នឹងវាចិត្តអានេះគ្រាន់តែជាការលើកមកឲ្យយើងពិចារណាថាមានទ្រព្យសម្បត្តិគួរតែធ្វើទៅកុំឲ្យស្ដាយក្រោយដោយ
នរុហ្នឹងចង់ផ្ដាំអញ្ចឹងញាតិញោមនឹងមកគៀថាគាត់ថាទុហ្នឹងហ្នឹងឯងទុសៈណាសៈទី2ព្រះអង្គលើកមកថាសៈហ្នឹងគឺសៈថៃវសៈសហសានិបរិបណ្ណានិសัพพសោនិរិយេបច្ចមាណានังកតិអន្តោភវិសតិពួកយើងឆេះក្នុងនរុអស់60000ឆ្នាំពេញគ្រប់គ្រាន់តើទីបំផុតនឹងមានក្នុងពេលណាឆេះក្នុងនរុអស់60000ឆ្នាំយត់យងគិតមើលវាពេញគ្រប់គ្រាន់ណាអញ្ចឹងវាធ្វើឲ្យនរុនឹងក្តៅប៉ុណ្ណាទៅមែនទេយត់យងអញ្ចឹងរងទុក្ខរងលំបាកវេទនាអាហ្នឹងគឺយើងដឹងហើយលោកសំដែងមកនរុហ្នឹងគឺមិនស្រួលទេត្រូវគេបុកនឹងលំពេងត្រូវគេដោតត្រូវទៅអាហ្នឹងតែមួយផងតែចង់និយាយថាវាលិចទៅក្នុងផ្ទះថានរុមួយចុះនរុទៀតច្រើនទៀតណាញាតិញោមរងទុកលំបាកហ្នឹងគឺច្រើនណាប៉ុន្តែចង់និយាយថាគាត់ណាដែលកើតនៅក្នុងនរុហ្នឹងវាពេញអស់60000ឆ្នាំហ្នឹងគឺថាវាគ្រប់គ្រាន់ហើយពេញលេងញាតិញោមហ្នឹងឯងពេលណាទៀតទេបងហ្នឹងឯងហ្នឹងអាហ្នឹងគឺនិយាយពីសាក់ដល់ពេលទី3អ្នកកែណេណថេអន្តោកតោអន្តោអ្នកអន្តោបដិតិសតេតតិហេបកតាំងបាបាំងមមតយហញ្ចមេរិសាពួកយើងមិនមានទីបំផុតទេពួកយើងនឹងមានទីបំផុតមកពីណាទីបំផុតមិនមានប្រកបដល់ពួកយើងឡើយម្នាលអ្នកព្រោះតែខ្ញុំក្តីអ្នកក្តីបានធ្វើបាបក្នុងកាលនោះលើកមកថាมันមានទីបំផុតទេពួកខ្ញុំនេះទីបំផុតมันមានប្រកាសដល់ពេលណាសួរណាទៀតហ្នឹងញញុំរងទុកទៀតអញ្ចឹងញញុំគួរស្ដាប់យល់ណាញញុំយល់អត់ញញុំយល់យល់ទេបងនំគៀថាមួយមួយហ្នឹងលើកមកថាខ្ញុំអត់មានទីបំផុតទេទីបំផុតมันមានពេលណាប្រកាសដល់ពួកខ្ញុំពេលណាហ្នឹងហើយវានៃផុតទុកញញុំណាហ្នឹងព្រោះអីខ្ញុំក្តីអ្នកក្តីចង់និយាយថានរុហ្នឹងណានឹងអ្នកទាំងដែលកើតនរុហ្នឹងថាខ្ញុំក្តីអ្នកក្តីបានធ្វើបាបក្នុងកាលនោះកាលនោះកាលណាញាតិញោមកាលសម័យពុទ្ធកសបៈនោះមែនទេញាតិញោមហើយបានធ្វើបាបកម្មនោះបរតិរកកម្មនោះនឹងមានសាច់មានអីនោះទទួលទានមានអាហារមានតីវត្ថុអីបែរជាប្រព្រឹត្តនៅរឿងមិនល្អឃើញទេហើយដល់ពេលស្លាប់មកកើតនរុឃើញទេមានទី